ប៉ះមកគ្នាឆាត្រីខពេញប៉ះមកគ្នាគ្រឿងផ្សំមានដូចជាត្រីខពីរកំប៉ុងខ្ទឹមសខ្ទឹមក្រហមប៊ីចេងស្ករសប្រេងខ្យងទឹកត្រីនិងប៉េងប៉ោះចឹងយើងចាប់តាមអស់គ្នាដំបូងគឺចិញ្ច្រាំប៉េងប៉ោះនេះជាប៉េងប៉ោះចិញ្ច្រាំហើយខ្ទឹមសខ្ទឹមក្រហម